បាទលោកអ្នកនាងជាទីមេត្រីបញ្ហានៃការឡើងកម្ដៅនិងការខ្វះទឹកកំពុងចោទជាបញ្ហានៅប្រទេសកម្ពុជាយ៉ាងពេលបច្ចុប្បន្នហើយទាំងថ្នាក់ដឹកនាំរដ្ឋាភិបាលក៏ដូចជាស្ថាប័នពាក់ព័ន្ធកំពុងតែស្វែងរកដំណោះស្រាយហើយកម្មវិធី8 Minute Talk នៅថ្ងៃនេះនឹងលើកយកប្រធានបទនេះមកពិភាក្សាដែលមានលោកស៊ូពុនរៈជាទីប្រឹក្សាថ្នាក់ជាតិរបស់ UNDP ចូលរួមមកបកស្រាយបាទបាទលោកពុនរៈសូមលោកជួយពន្យល់បន្តិចបានទេថាតើវាមានទំនាក់ទំនងគ្នាយ៉ាងម៉េចតកតងជាមួយការបាត់បង់ព្រៃឈើនៅលើផែនដីជាមួយទៅនឹងការឡើងកម្ដៅហើយនឹងការបញ្ហានៃការខ្វះទឹកនេះបាទការកាប់ឬការបំផ្លិចបំផ្លាញគេហៅថាព្រៃនិយតកម្មទឹកឬក៏ព្រៃការពារប្រភពទឹកឬក៏ព្រៃតំបន់ទីជម្រាលឧទាហរណ៍នៅភ្នំគូលែនអញ្ចឹងក្នុងគូលែនគឺជាព្រៃយត្តកម្មទឹកឬព្រៃការពារប្រភពទឹកមន្តីជំរៀងមួយដែលមានតួនាទីក្នុងការផ្ដល់ទឹកទៅដល់ទីក្រុងសៀមរាបទាំងមូលនៅពេលដែលព្រៃនៅភ្នំគូលែនចាប់ដើមបាត់បង់ទឹកដែលចេញពីភ្នំគូលែននឹងមកស្ទឹងហ្នឹងដើម្បីគ្រប់គ្រងការប្រើប្រាស់នៅសៀមរាបហ្នឹងគឺចាប់ដើមស្ងួតដែរអូចាប់ដើមស្ងួតដែរអញ្ចឹងការបាត់បង់ព្រៃយត្តកម្មទឹកឬព្រៃការពារប្រភពទឹកឬក៏ការពារតំបន់ទីជម្រាលនេះគឺមានទួលនីសខានដូចគ្នាដែររឿងវារីកិសនីវារីកិសនីគេត្រូវការអាងធម្មជាតិហើយដើម្បីគេត្រូវទប់ដើម្បីស្តុកទឹកដើម្បីគ្រប់គ្រងទៅដល់វារីបាទអញ្ចឹងគេត្រូវសម្អាតបាតបឹកបាតអាងមួយចំនួនប៉ុន្តែយើងឃើញថាមិនមែនសម្អាតតែបាតបាតអាងប៉ុន្តែមានសកម្មភាពកសិកម្មជាច្រើនទៀតនៅពេលមានទឹកក៏ចាប់ដើមពង្រីកដែរអញ្ចឹងគាត់កាប់ឆ្កាគាត់ឈូសឆាយដីកសិកម្មធំធំនៅតាមតំបន់ដែលជិតអាងទឹកដែលមានទូនាទីជាគេហៅថាតំបន់ការពារទីជម្រាលព្រៃការពារទីជម្រាលព្រៃការពារប្រភពទឹកអញ្ចឹងនៅពេលដែលបាត់បង់ព្រៃអស់ហ្នឹងវាធ្វើឲ្យយ៉ាងម៉េចធ្វើឲ្យទី1រ៉ាន់អស់មានន័យថាការហូរច្រោះបាទទី2ធ្វើឲ្យទឹកក្រោមដីហ្នឹងវាអត់វាខ្សោះវាលែងមានពីមុនទូនាទីព្រៃជួយចាប់យកទឹកហើយនឹងធ្វើឲ្យទឹកជ្រាបចូលក្នុងតាមឬតាមអីរក្សាស្តុកទឹកនៅក្នុងដីបាទដើម្បីនៅខែលែងភ្លៀងវាចេញដងតិចតងតិចចូលក្នុងប្រភពនៅពេលដែលអស់ព្រៃនៅសល់ដំណាំហើយដំណាំហ្នឹងវាមានវាអត់មានទូនាទីពេញលេញនៅក្នុងការគ្របដីហើយនឹងការពារដីទេដោយព្រៃធម្មជាតិទេអញ្ចឹងធ្វើឲ្យប្រភពទឹកយើងក៏ជួបបញ្ហាឧទាហរណ៍នៅឆ្នាំ2008នៅខេត្តរតនគិរីអញ្ចឹងបាទរតនគិរីមានអាងស្តុកអាងស្តុកទឹកវារីកិសនីអូជុំមួយបាទនៅពេលដែលប្រជាពលរដ្ឋចាប់ដើមកាប់ដីតាមចន្ទទីក្នុងរយៈពេលហ្នឹងទៅឃើញថាអាងទឹកនឹងរីងទឹកអស់លីអញ្ចឹងវារីកិសនីអត់ដំណើរការផងហ្នឹងបាទចំណុចមួយទៀតតកតងជាមួយការឡើងកម្ដៅនិងការខ្វះទឹកតើចំណុចទាំងពីរហ្នឹងវាមានទំនាក់ទំនងគ្នាយ៉ាងម៉េចដែរបាទវារួមចំណែកទី1កាលណាតែកម្ដៅកើនឡើងអាការបាត់បង់ទឹកពីហួតវាច្រើនបាទទី2កាលណាក្តៅកើនឡើងតម្រូវការទឹកច្រើនកើនឡើងដែរអញ្ចឹងការប្រើប្រាស់ទឹកវាច្រើនដែរអញ្ចឹងធ្វើឲ្យទឹកឆាប់រីងឆាប់អស់ដែរនៅពេលដែលបាត់បង់គម្របដែលជួយរក្សាសំណើមដែលជួយរក្សាកាត់បន្ថយការបំភាយហួតជួយកាត់បន្ថយកម្ដៅអីហ្នឹងវារួមចំណែកដែរអញ្ចឹងយើងឃើញថាតិចឬច្រើនការប្រែប្រួលអាកាសធាតុគឺជាបញ្ហាសកលប៉ុន្តែនៅក្នុងតំបន់មួយមួយវាមានបញ្ហាគេហៅថា micro climate បាទ micro climate របស់យើងដែរបើសិនជាយើងមានអានឹងជួយបន្សំជួយទប់
វាអាចកាត់បន្ថយឥទ្ធិពលការប្រែប្រួលអាកាសធាតុសកលដែរបាទដោយលោកបានជ្រាបហើយថាពេលបច្ចុប្បន្នហ្នឹងប្រជាពលរដ្ឋយើងកំពុងតែជួបបញ្ហានៃការខ្វះទឹកទាំងទឹកប្រើប្រាស់ក៏ដូចជាទឹកសម្រាប់ធ្វើកសិកម្មផងដែរតើលោកមានជាអនុសាសន៍អ្វីសម្រាប់ប្រជាពលរដ្ឋដោះស្រាយបញ្ហាទាំងនេះនៅពេលដែលពេលខារ៉ាពេលបណ្ដោះអាសន្ននេះបាទសម្រាប់ប្រជាពលរដ្ឋមូលដ្ឋានទី1ក៏ត្រូវប្រើប្រាស់ទឹកដោយសន្សំចិត្តហើយទី2ក៏ត្រូវគិតថាតើស្អីដែលជួយគាត់ដើម្បីដោះស្រាយបញ្ហារាំងស្ងួតដោយសារការរាំងស្ងួតនេះវាកាន់តែញឹកញាប់ហើយនឹងអូសបន្លាយជាងមុនយើងក៏ត្រូវស្ដារអ្វីដែលគាត់អាចធ្វើបានជាលក្ខណៈគ្រួសារជាតំបន់ជាស្រះជាលក្ខណៈគ្រួសារឬក៏ការអភិវឌ្ឍការកសាងឬការបង្កើតនៅអាងត្រងទឹកពាងត្រងទឹកពាងកៅពាងយាពាងអីជាដើមដែលជួយបាទក្នុងកលសាដែលអត់ទៅគឺថាគាត់អាចសម្រាប់ការរស់របស់គាត់បានដោយមិនពីព្រោះឯកាលណាអត់ទឹកនឹងវាមានបង្កបញ្ហាច្រើនផ្សេងទៀតដល់សុខភាពដែរបាទអាហ្នឹងតាកតងបាទទី2រឿងសំចៃដែលជាប្រវត្តិអាចធ្វើបានសំចៃហើយត្រូវផ្ដោតអតិភិបទៅលើផ្នែកណាដែលគេថាចាំបាច់មុនកុំឲ្យទៅដើមគ្នាប្រើប្រាស់ចុងក្រោយអត់ទឹកទាំងអស់គ្នាអត់មកថាឥឡូវយើងខាងខ្ញុំត្រូវការចិញ្ចឹមសត្វខ្ញុំត្រូវការដាំបន្លែប៉ុន្តែដាំទៅរដ្ឋាភិបាលបានជំរាបជូនថាកាលណាតែអត់ទឹកយើងត្រូវសំចៃបើមិនយើងដាំទៅបានពាក់កដាលងាប់បាត់បាទអញ្ចឹងអត់ប្រយោជន៍ទាំងអស់បាទអាទឹកប្រើប្រាស់ក្នុងគ្រួសារក៏អត់អាទឹកសម្រាប់ស្រោចស្រពក៏អត់ហ្នឹងចំណុចមួយទៀតតើលោកមានអ្វីជាអនុសាសន៍សម្រាប់រដ្ឋាភិបាលដោះស្រាយក្នុងរយៈពេលវែងឆ្ងាយចំពោះបញ្ហាខ្វះទឹកក៏ដូចជាការឡើងកម្ដៅនេះតើរដ្ឋាភិបាលត្រូវត្រៀមលក្ខណៈហើយយ៉ាងម៉េចក្នុងការដោះស្រាយបញ្ហាចំពោះមុខនិងបញ្ហាដែលត្រូវត្រៀមដោះស្រាយទៅថ្ងៃអនាគតនោះបានទី1រឿងផែនការប្រើប្រាស់ដីធ្លីហ្នឹងត្រូវមានហើយនឹងអនុវត្តបានល្អមានប្រសិទ្ធភាពបើមិនអញ្ចឹងទេយើងចេះតែចាក់នេះចាក់នោះបាទហើយលុបនេះលុបនោះចុងក្រោយផ្លូវទឹកក៏អត់ប្រភពទឹកក៏អត់អីអត់ហើយចុងក្រោយយើងជួបយើងទទួលរងនូវវិបត្តិដែលបណ្ដាលទៅបណ្ដាលមកពីការអភិវឌ្ឍរបស់យើងទៅដែរបាទទី1ទី2ស្ដារនិងអភិវឌ្ឍប្រព័ន្ធទ្រាសាសបាទទី3លើកទឹកចិត្តក៏ដូចជាលើកកម្ពស់ការប្រើប្រាស់ថាមពលរបស់កកើតឡើងវិញដូចជាថាមពលពន្លឺព្រះអាទិត្យថាមពលខ្យល់ថាមពល biomass biogas ជាដើមដើម្បីជួយទៅដល់ការកែលម្អទឹកការទទួលបានទឹកបាទដូចជាគម្រោង UNEP control កាលពីឆ្នាំ2010ដល់2015ហ្នឹងយើងបានអនុវត្តសាកល្បងប្រព័ន្ធ solar បូមទឹក48កន្លែងហើយឥឡូវនៅកំពុងដំណើរការប្រព័ន្ធបូមទឹក48កន្លែងសម្រាប់សហគមន៍សម្រាប់ជិត50ភូមិបាទបាទលោកអ្នកនាងជាទីមេត្រីកម្មវិធី8 Minute Talk នឹងនាំមកនៅប្រធានបទថ្មីថ្មីល្អល្អជូនលោកអ្នកនាងទស្សនាជាបន្តបន្តទៀតហើយលោកអ្នកនាងក៏អាចទស្សនាកម្មវិធីនេះតាមរយៈ Facebook តាមរយៈ YouTube Twitter និងតាមរយៈគេហទំព័ររបស់ VOD បានផងដែរហើយសម្រាប់ពេលនេះក៏សូមថ្លែងអំណរគុណដល់លោកសុពន្ធៈជាមន្ត្រីរបស់អង្គការសហប្រជាជាតិដែលបានចំណាយពេលក្នុងការផ្តល់បទសម្ភាសន៍នៅពេលនេះបាទសូមថ្លែងអំណរគុណលោកបាទសូមអរគុណ